sang sai mun ruich khluon te satrai min rup sra saat mneak tae chit aprai pra amper hangsa leu khmeing srai chi anichachon trou ban banchun tou tulaka hai sla grand view chuechak leu tep kasat botthida robos os lok neak satrai mneak dae bangko hangsa leu khmeing srai bandal oy min robot thngon thngo pe ni trou ban kamlang nakor ba nai athikarathan nakor ba khan tu ko srau chreu nang khot khluon pe ni trou ban samatakech ko sang somnom rueng banchun tou tulaka sa su nang min chanat ka tam phlo chbab hai lok virasnai aik san sok sai ha neak nom piek nai snong karathan nakor ba ritani phnom peing neu prak thai ti 25 khai usaphien ni ba ប្រាប់ឲ្យដឹងថាសំណុំរឿងហឹង្សាលើក្មេងស្រីជាអនិច្ចជនបង្កឲ្យមានរបួសស្នាមនោះសមត្ថកិច្ចនឹងកសាងឯកសារបញ្ជូនទៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី26ខែឧសភានេះសូមបញ្ជាក់ថាស្ត្រីជាជនសង្ស័យដែលបង្កហឹង្សាលើក្មេងស្រីបណ្ដាលឲ្យមានរបួសធ្ងន់ធ្ងរនេះត្រូវកម្លាំងសមត្ថកិច្ចនគរបាលអធិការដ្ឋាននគរបាលខណ្ឌទូកោកស្រាវជ្រាវខលខ្លួននៅចំណុចមុខផ្ទះលេខ 13អឺផ្លូវលេខ 233ក្រុមទី22ភូមិ
3ខែឧសភាឆ្នាំ2022បន្ទាប់ពីប្រើដៃវាលើផ្ទៃមុខនិងប្រើដៃពួកសម្រាប់ភ្ជួរខោអាវវាលើក្មេងស្រីរងគ្រោះបណ្ដាលឲ្យរបួសធ្ងន់ធ្ងរកាលពីថ្ងៃទី20ខែឧសភាឆ្នាំ2022វេលាម៉ោងប្រហែល 21:00 នាទីយប់សមត្ថកិច្ចបានបញ្ជាក់ថាស្ត្រីសង្ស័យមានឈ្មោះច័ន្ទធីតាហៅធីតាភេទស្រីអាយុ37ឆ្នាំជាជនជាតិខ្មែរមុខរបរលក់កាហ្វេស្នាក់នៅផ្ទះលេខ 13E ផ្លូវលេខ219ក្រុមទី22ភូមិ3សង្កាត់ផ្សារដេប៉ូ1ខណ្ឌទួលកោករាជធានីភ្នំពេញចំណែកក្មេងស្រីរងគ្រោះឈ្មោះកេងស្រីកាភេទស្រីអាយុ6ឆ្នាំជនជាតិខ្មែរស្នាក់នៅផ្ទះជាមួយជនសង្ស័យឈ្មោះច័ន្ទធីតាហៅធីតានៅផ្ទះកាត់ហេតចំពោះក្មេងស្រីរងគ្រោះសមត្ថកិច្ចបានប្រគល់ជូនមន្ទីរសង្គមកិច្ចអតីតយុធជននិងយុវនីតិសម្បទារាជធានីភ្នំពេញនិងកំពុងព្យាបាលនៅមន្ទីរពេទ្យបង្អែករាជធានីភ្នំពេញក្រោមការថែទាំជាបណ្ដោះអាសន្នរបស់អង្គការមិត្តសម្លាញ់ Oh the Grandview School I like it very much this school has a good foundation with phonics with the very beginning of to learn for reading ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះនៅសាលារៀន Grandview សាលារៀន Grandview មានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាសស្មៅពណ៌បៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀន Grandview មានបញ្ចុះតម្លៃ 10% ទៅដល់ 30% វគ្គសិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី21ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកនេះមកចុះឈ្មោះចូលរៀននៅសាលារៀន Grandview គឺមានទីតាំងស្ថិតនៅខាងជើងវត្តទួលមានចម្ងាយ20ម៉ែត្រឬក៏អាចតំណងតាមរយៈលេខទូរស័ព្ទ070 438 439ឬក៏មួយខ្សែទៀតដែលមានលេខទូរស័ព្ទ078 438 439សូមអរគុណ